អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការកំណត់មួយចំនួននៅក្នុងកម្មវិធី Mathcad អញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថាកម្មវិធី Mathcad គឺជាកម្មវិធីគណិតវិទ្យាមួយដែលអាចជួយអ្នកទាំងអស់គ្នាបានច្រើនមែនទែនពាក់ព័ន្ធជាមួយនឹងការចងរូបមន្តស្មុគស្មាញមួយចំនួនអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែបង្ហាញអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការកំណត់ក្រដាសនិងកំណត់ font ផ្សេងៗអញ្ចឹងឥឡូវយើងមើលនេះ font បែបនេះ font បែបនេះអញ្ចឹងជាទូទៅអ្នកទាំងអស់គ្នា default ដើមរបស់គេគឺអត់មានអញ្ចឹងទេឥឡូវយើងចូលទៅក្នុង Mathcad ថ្មីរបស់យើងអញ្ចឹងdefault ថ្មីរបស់គេគឺបែបនេះគឺ font Arial ហើយ size 10អីចឹងទៅអញ្ចឹងឥឡូវខ្ញុំសាកសរសេរមើលនេះអញ្ចឹងគឺវាអត់ដូចអីដែរយើងបានមើលនៅក្នុងរបស់គេដែលគេកំណត់រួចទេអញ្ចឹងឥឡូវអានេះfont របស់គេនេះគឺខ្មែរ OS ហើយ equation នេះគឺ Times New Roman អញ្ចឹងដើម្បីបានយើងចូលទៅកំណត់ទាំងអស់គ្នាទី1ពាក់ព័ន្ធជាមួយនឹងការកំណត់ page setup អញ្ចឹងដើម្បីកំណត់ page setup បានយើងចូល file យើងចូល page setup បន្ទាប់មកនៅក្នុងផ្ទាំងនេះអ្នកទាំងអស់គ្នាតាមពិតមែនទែនទៅគឺដូចតែ Word និង Excel ដែរទេអញ្ចឹង size នេះគឺជាប្រភេទក្រដាសឧទាហរណ៍ថាខ្ញុំយក A4 orientation ពាក់ព័ន្ធនឹង orientation គឺមាន landscape និងមាន portrait ក្រដាសផ្ដេកក្រដាសប្រឈរអញ្ចឹងទៅ margin ពាក់ព័ន្ធនឹង margin នេះគឺការកំណត់គែមក្រដាសអ្នកនរគ្នាប៉ុន្តែនៅក្នុងនេះគឺຂະຫນាតវាគឺជា inch អញ្ចឹងយើងកំណត់ទៅតាមអីដែលយើងចង់បានមកអញ្ចឹងនៅលើនេះគេសោឲ្យយើងមើលហើយដោយសារ left យើងយក 0.7 រៀងធំឧទាហរណ៍ថាយើងត្រូវការកັບអីផ្សេងៗនៅពេលដែល print ឬក៏កັບជាសភៅអញ្ចឹងទៅអញ្ចឹងពាក់ព័ន្ធការកំណត់ទំហំក្រដាសគឺមានប៉ុណ្ណឹងយើងអូខេមកអញ្ចឹងយើងចូលទៅដល់ការកំណត់អក្សរឥឡូវយើងកំណត់អក្សរយកខ្មែរ OS អញ្ចឹងដើម្បីកំណត់ font អក្សរនឹងបាននេះយើងចូល format បន្តមកទៀតយើងចូល style ចូល style យើងយក normal បន្តមកទៀតយើងយក modify បន្ទាប់ពី modify ហើយមាន font នេះមិញយើងចង់បានខ្មែរ OS អញ្ចឹងយើងយកមកខ្មែរ OS ឥឡូវយើងរកមកនេះខ្មែរ OS ខ្ញុំយក font style ខ្ញុំយកជា rectangular បន្តមកខ្ញុំយក size 10នៅនេះទាំងអស់គ្នាគឺជាពណ៌ដែលយើងត្រូវការអាចជ្រើសរើសបានអញ្ចឹងអានេះជា effect របស់វាជា underline អីផ្សេងៗអ្នកនរគ្នាអាចចុចសាកមើលបានបន្ទាប់មកfont ហ្នឹងគឺខ្ញុំអូខេនេះអ្នកនរគ្នាគឺយើងបានខ្មែរ OS ហើយអញ្ចឹងឥឡូវយើងសាកសរសេរសាមីមកនេះគឺខ្មែរ OS អីដែលយើងចង់បានបន្តមកទៀតយើងចូលកំណត់នៅក្នុងequation អញ្ចឹងដើម្បីកំណត់ equation បានគឺយើងចូល format យើងចូល equation អ្នកទាំងអស់គ្នាពាក់ព័ន្ធនឹង equation គឺមាន2មាន variable និង constant ឥឡូវយើងចុចសាកមើលឲ្យមើលឧទាហរណ៍ថាខ្ញុំចុចនេះលេខយើងមើលឡើងនេះលេខគឺជា constant ហើយអក្សរនេះគឺជា variable អញ្ចឹងយើងចូលកំណត់មក equation យើងកំណត់ variable មុនតោះខ្ញុំយកតាម New Roman ហើយ size របស់វាគឺអធិស្ឋាន size 10ហើយពណ៌ខៀវតោះមកខ្ញុំអូខេតោះមកទៀតខ្ញុំប្រញាប់ constant modify ខ្ញុំយកដូចគ្នាទាំងអស់តោះមកខ្ញុំយកពណ៌ដូចគ្នាដែរខ្ញុំតោះមកខ្ញុំអូខេអញ្ចឹងឥឡូវយើងសាកសរសេរមើលនេះគឺជាវាជា constant ហើយយើងវាយនេះទៅ x នេះគឺជា variable តែនៅពេលដែលយើងដាក់សញ្ញាស្មើឧទាហរណ៍ x ស្មើ1អញ្ចឹងទៅវាទៅជា constant អញ្ចឹងណាអញ្ចឹងមួយទៀតចុងក្រោយនៅក្នុងវីដេអូហ្នឹងខ្ញុំបង្ហាញអ្នកនរគ្នាពាក់ព័ន្ធជាមួយនឹង result format result អ្នកទាំងអស់គ្នាយកជា decimal មកអានឹងយើងចេញជាលេខទស្សភាគណាហើយ number of decimal places នេះគឺខ្ញុំយក3មានន័យថាកាត់ខ្ទង់ក្រោយក្បៀសចំនួន3បន្ទាប់មកខ្ញុំអូខេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះហើយជួបគ្នានៅវីដេអូក្រោយ